ឥនេះយើងដឹងថានៅស្រុកខ្មែរគឺទេវតាតែងតែមើលប្រជាជនខ្មែរទេវតាប្រអិនអាព្រះឯនឹងតែងតែមើលប្រជាជនខ្មែរយប់ប្រើនៅពលឺព្រះច័ន្ទពេលថ្ងៃប្រើនៅពលឺព្រះអាទិត្យបាទអញ្ចឹងទៅព័ត៌មានទាំងប្រមាណប្រជាជនខ្មែរតែងតែផ្ដល់ព័ត៌មាននឹងមកឲ្យខ្ញុំអញ្ចឹងមកឲ្យខ្ញុំជាដើមជាអ្នកកាត់សក្តីនៅលើប្រជាជនខ្មែរបាទអញ្ចឹងក្នុងនាមខ្ញុំជាខ្មែរហើយក៏ជាអ្នកនិពន្ធមួយរូបខ្ញុំចង់ផ្ដាំទៅពួកអាក្រមដេរឆានបាទជាពិសេសគឺគណៈបកប្រជាជនមួយចំនួនតូចឯងបាទមួយចំនួនធំគេដឹងថាស្រុកទេវាមានបញ្ហាហ្មិចស្រុកនឹងចិត្តខ្លាចទៅទូរភឹកហ្មិចបញ្ហាច្រើនណាអញ្ចឹងខ្ញុំចង់និយាយថាពួកអាក្រមដេរឆានដូចជាអរតនៈអាពីទូអាឡាអាខ្លាសអត្រេកមុខអាក្រក់ចិត្តវាក៏អាក្រក់ចិត្តវាក៏ខួរខើអញ្ចឹងយើងឃើញពួកវាហៅមកពួកអ្នករត់ចោលស្រុកសិតពួកអាឆ្កែហើយឯងពួកអាឆ្កែរត់នៅក្នុងស្រុកហ្នឹងបានប្រយោជន៍អីនៅក្នុងស្រុកមានអាស៊ីអាចការងារក៏មិនដឹងឯណានៃហ្នឹងឯងត្រួកដោហ៊ុនសែនអីហើយប្រជាជនខ្មែរស្រែកយំឲ្យហ៊ុនសែនជួយហ៊ុនសែនជួយហ្នឹងដែលគ្រប់គ្រងលោកហ៊ុនសែនហ្នឹងចុងក្រោយគេយួរដីទៅស្រែករស់សម្ដេចដែលចូលមិនក៏មិនស្រែករស់សហមនីផងហើយក៏មិនស្រែករស់លោកសង្ឃទេពវងផងតាអញចង់ប្រាប់ចាហើយបើបាត់ហ៊ុនសែនទៅស្រែករស់ខ្មោចមានខ្មោចជួយអញ្ចឹងអញ្ចឹងបើថានៅក្រៅស្រុកឆ្កែនៅក្រៅស្រុកមានអីដែលមិនល្អចង់ជីឡានធ្វើការចង់បានឡានឡានចង់បានម៉ូតូម៉ូតូចង់បានលុយដាក់បែងដាក់បែងចង់បានផ្ទះបានផ្ទះហើយចង់បានដើរលេងប្រទេសណាក៏បានយកតែសញ្ជាតិគេមកដើរលេងគ្រប់ពិភពលោកហើយខ្មែរចង់អាចេញក្រៅស្រុកមិនចង់រួយផងទៅប្រជាជននោះបានណាម្នាក់មានមួយចំនួនតូចអញ្ចឹងណាអញ្ចឹងចង់និយាយប្រាប់ខ្មែរចឹងហើយយើងឃើញឲ្យហ៊ុនសែនអបកាយជាងគេអាខាងលួចខាងប្លន់គេឥឡូវយើងឃើញចារកិច្ចយួនបាទមានយួនមួយវាខ្ញុំជេរប្រមាណខែមុនថ្ងៃបោះឆ្នោតបាទខ្ញុំជេរវីដេអូឃ្លីបបានរាប់រយខេប្រជាជនខ្មែរឃើញពេលដែលខ្ញុំជេរគឺសบายចិត្តមែនទេឃើញចារកិច្ចយួននៅនឹងដឹងស្រាប់ហើយអញ្ចឹងយើងឃើញវាបានប្រកាសឲ្យសម្ដេចដេជោហ៊ុនសែនប្រហារជីវិតអាធិតកមួយដែលសម្លាប់ក្មេងបាទដែលរំលោភឲ្យសម្លាប់ក្មេង7ឆ្នាំនិង14ឆ្នាំហ្នឹងនៅខេត្តកំពង់ឆ្នាំងហ្នឹងវាឲ្យសម្ដេចដេជោហ៊ុនសែនឬក៏តុលាការខ្មែរស្រុកខ្មែរហ្នឹងឬក៏ប្រជាជនខ្មែរហ្នឹងយកសាំងដុតគ្នាប្រហារជីវិតគ្នាសាហាវម៉េះអញ្ចឹងមានដែកខ្ញុំតាំងពីកាលពោះម៉ែមកដែលឃើញស្រីខ្មែរណាសាហាវដោយមីមួយជួនចារកិច្ចយួននេះទេវាប្រកាសឲ្យដេជោហើយមីហ្នឹងពាក់អាវផាយហើយខ្មែរប្រុសខ្មែរមួយចំនួនទុនជ្រាយអត់មានឃើញមីយួនទេវាតាមដានព័ត៌មានសង្គមវាសិតតាទឹកដីខ្មែរទឹកដីវានិយាយខ្មែរឡើងរੂហើយយើងឃើញចារកិច្ចយួនស្រីយួនចាំថាប្រុសខ្មែរមួយចំនួនទៅសាពះវាទៅអញ្ចឹងចាំបើខ្ញុំចង់ប្រាប់ចាឥឡូវខ្ញុំចង់និយាយមួយទៀតនយោបាយស្រុកខ្មែរណែរៀនណាខ្មែរយើងជួនជាតិខ្មែរយើងរៀនយកសំពះអាកាំងសំពះគូតអាកាំងទៅអាកាំងគេឆ្លាតណាស់ប្រជាជនយើងមកដល់ស្រុកគេកាប់ចាក់គ្នាវាយគ្នាអាក្រាន់ណារឿងស្រីវាយកាប់ចាក់គ្នាឃើញគេបញ្ជូនទៅវិញអស់ហើយឥឡូវស្ងាត់គ្មានណាគេបញ្ហាឯងនយោបាយរដ្ឋមន្ត្រីគេដូរថ្មីគេបញ្ជូនអាណាបកែលក់គ្រឿងញៀនក៏គេបញ្ជូនទៅស្រុកខ្មែរវិញដែរហើយស្រុកខ្មែរតាដែលចូលហ៊ុនសែនយកលុយចិនយកលុយអីហ្នឹងយកប្រម៉ូតាកបាក់កបែកមកយកពួកអាកជែកអាកចរមកអង្គរកំប៉ុងមកនៅស្រុកខ្មែរឥឡូវឃើញស្រុកខ្មែរហើយជួនជាតិចិនគ្រាន់តែវាទៅទិញអីវ៉ាន់ខ្មែរទិញបាយស៊ីប្រាឲ្យលុយ5រៀលហើយខ្មែរយើងអាប់លុយ3ដុល្លារទៅវិញវាថាឲ្យក្ដារ50ហើយវាថាខ្មែរយើងនឹងឲ្យក្ដារ50ប្របាត់វាបើកលុយខ្មែរយើងបើកលុយមើលហើយអត់មានក្ដារ50ផងមាន20មាន10វាក៏ឆក់លុយរត់ទៀតហើយយប់ឡើងយើងឃើញពួកអាចិនហើយញៀនឆ្នាំ
ធ្វើឲ្យកូនខ្មែរយើងរងវល់ហើយមួយទៀតយើងឃើញនៅប៉ោយប៉ែតបាទខាងប៉ោយប៉ែតចិននៅវាកាន់ក្រុមមកកាន់ដបងដបងអញ្ចឹងសិតតាពួកបង្ហាញអញ្ចឹងអញ្ចឹងខ្មែរយើងគួរតែនយោបាយហ្នឹងដូនអ្នកដឹកនាំបាទពួកអាចិនណាវាយបោះអញ្ចឹងចាប់វាបញ្ជូនទៅវិញទៅអាណាសម្លាប់ខ្មែរយើងគួរយកវាដាក់គុកដាក់គុកហើយចាំខ្ញុំនិយាយពីរឿងប្រយោជន៍ដល់តើតើយកវាដាក់គុកធ្វើម៉េចអត់មានបហាជីវិតទេព្រោះប្រទេសយើងជាប្រទេសមួយមានបនមានបាបនៅលើអបិយជំនឿពុទ្ធសាសនាយើងអត់មានរឿងសម្លាប់គេទេខ្មែរយើងមានវប្បធម៌ល្អណាស់កុំយកអាវប្បធម៌កាប់សម្លាប់គ្នាដូចមូស្លីមដូចយួនដូចចិននោះវាសាហាវអញ្ចឹងខ្មែរយើងត្រូវយកវាដាក់គុកប្រហែល10ឆ្នាំ20ឆ្នាំ30ឆ្នាំទៅតាមករណីហ្នឹងយើងមិនមែនស្រែកឲ្យដាក់ចូលនឹងមកបហាជីវិតគេទេអញ្ចឹងអាវិធីដែលចំណេញនៅជាប់គុកខ្ញុំចង់ប្រាប់ថាប៉ូលីសមន្ត្រីរាជការមួយចំនួនដែលយកដាក់គុកហ្នឹងយើងដាក់ខ្នោះទៅដាក់ខ្នោះដៃឲ្យពេលណាពេលថ្ងៃយើងយកវាមកប្រើការដើម្បីប្រមូលសំរាមទីក្រុងភ្នំពេញយកសំរាមឬក៏ផឹកលូណាហ្នឹងយកវាមកអភិវឌ្ឍលូអភិវឌ្ឍស្អីទៅកុំសម្លាប់មនុស្សដែលអត់ប្រយោជន៍មនុស្សមានប្រយោជន៍យើងយកមកធ្វើការបើវាមានទោសចឹងយើងយកវាមកប្រើការដូចជាកិច្ចការហ្នឹងវាសំខាន់ដល់ប្រទេសជាតិវាដល់ប្រជាជនយើងហើយបើយើងឲ្យសម្លាប់គេចឹងទៅតើវាចំណេញស្អីចំណេញតាបានតែមកចងគំនុំគ្នាច្បាប់មិនដឹងឯណានេះអាចាំបាទខ្ញុំមិនចង់ទៅនៅស្រុកខ្មែរដល់សារអីអាស្ដេចនោះក៏មិនចំជាស្ដេចហើយលោកសង្ឃទេវងកចាស់ទេវងក៏មិនសង្ឃជាសង្ឃទេវងមិនជួយប្រទេសជាតិមិនជួយប្រជាជនសិតតែសម្ដេចសង្ឃហើយមើលទៅហ៊ុនសែនវិញមេចៅទៀតឲ្យចៅទៅបង្កើតច្បាប់ហើយចៅខុសហើយតើចៅវាចេះកាត់ទោសខ្លួនវាដែរមានចៅឈួតមានចៅឈួតឬចៅជាខ្ញុំសួរសំណួរដូចប្រជាជនខ្មែរដូចឆោតទៅចោះចាអញ្ចឹងមិនថាយើងគួរតែដឹងថាស្រុកខ្មែរនយោបាយស្រុកខ្មែរយ៉ាងម៉េចឥឡូវយើងរៀនមើលតើសង្គមយើងប្រជាណាទាំងអស់គ្នាមើលហើយឥឡូវយើងឃើញអាមីមេងពេជ្ជដាសិតតាសម្ដេចអគ្គដេជោអភិវឌ្ឍប្រទេសវិជេសេគណៈបកប្រជាជនសិតគណៈបកប្រជាជនសិតអភិវឌ្ឍគណៈបកសង្គ្រោះជាតិប្រឆាំងនឹងសិតតាពួកល្ងងខ្លៅពួកអវិជ្ជាចុងក្រោយមានអ្នកដាក់មេផាយរត់ទៅបរាំងបាត់ឬថាទៅដើមប្តីគេហើយមីឆោមជីវិនគេដែរមីសភឹងនឹងសត្វតាសម្ដេចដែលចូលអភិវឌ្ឍអូគេសបាយទទួលសម្ដេចដែរមីចៅគេកម៉ាប់នឹងឥឡូវវាមានទៅស្រុកខ្មែរដែរវាដាំបេផាយនៅសហរដ្ឋអាមេរិកដែរតែមីឆ្កែនឹងឃើញទេពួកឯងរៀនមើលផងពួកអគ្គរដ្ឋប្រជាជនចាំថាគួរក្បាលហើយស្អាគួរក្បាលអាចអញមិនដែរឃើញប្រទេសណាដូចប្រទេសខ្មែរអញញ៉ៃអញ្ញៃចាហើយឥឡូវខ្ញុំចង់និយាយមួយទៀតគឺរឿងយួនបាទយួនវាធ្វើឆ្លោះគ្នាអានោះនោះអានោះវៀតណាមសៅវៀតណាមវាធ្វើឆ្លោះគ្នាបានទឹកដីខ្មែរឡើងស៊ីឡើងភ័យយើងមិនថាខ្មែរយើងគួរតែឆ្លាតជួគួរតែវៀងវៃគេថារនាបបាក់យូរ៉ាស៊ីជួបើយើងឃើញអវ័យដែលវាឆ្លាតយើងគួរតែខ្មែរយើងរៀនធ្វើឆ្លោះគ្នាដាក់វាមកក្តាំងទៅឲ្យយួនវារត់ទៅនៅស្រុកវាចាហើយអាមន្ត្រីរាជការដែលមានកំភ្លើងសភាវុធនោះដាក់ផ្លោងមកក្តាំងទៅចិនក៏ដោយក៏ដោយបើវាអភិវឌ្ឍផ្ទះវិឡាថ្មនៅកំពង់សោមកោះកង់ក៏ដោយឬក៏ពួកអាយួនវាឡើងគោកនៅអីគេនៅកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងដីប្រមាណ70ហិកតា80ហិកតាឲ្យយួននៅហ្នឹងវាសាងសង់មើលរបស់ល្អឲ្យខ្មែរយើងលេងមកស្រីទៅធ្វើឆ្លោះគ្នាទៅដាក់មកក្តាំងទៅពួកវារត់ចោលស្រុកអស់ហើយហើយយើងមិនបានរបស់ហ្នឹងគេថាល្បិចទួលល្បិចបិញរៀនគេមើលហើយបានអាឆ្លោះខ្មែរគ្នាឯងអត់ប្រយោជន៍ពួកអាជាពិសេសគឺពួកអាក្រមដេឆានស្រុកខ្មែរចាខ្ញុំមិនចង់ជេរទាំងអស់អាចអាចជេរឲ្យរាល់ថ្ងៃចាំបើថាខ្មែរក្នុងស្រុកសពថ្ងៃអ្នកខ្លះណាក៏ដោយគេមិនមើលទេអាប៉ោះហងមាសឬក៏អាប៉ោះស្អីគេវាប៉ោះ TV អីណាបាយ៉នប៉ោះ CTN ស្រុកខ្មែរសិតតែពួកប៉ោះអត់ប្រយោជន៍ច
ឹងអ្នកខ្លះណាសោកចិត្តទិញ iPhone មើលព័ត៌មាន Facebook ខ្ញុំស្រែកជេរពួកវាជេរពួកវាមិនហ៊ានជេរទុកខ្ញុំជេរពួកវាចាពីខ្ញុំអ្នកនិពន្ធនៃសមុទ្រនេះសូមរាយរាប់ទៅដល់បងប្អូនខ្មែរតែប៉ុណ្ណឹងបាទគឺការនៅក្នុងក្រៅប្រទេសគេសោកស្រួលហើយគេធ្វើការគេចង់បាន iPhone ធ្វើការទិញបាន iPhone ចង់បានឡានបានឡានចង់បានផ្ទះកម្ចោយតែខ្ជិលបាទហើយគេចង់ដើរលេងពិភពលោកគេទៅប្រទេសណាគេស្វាគមន៍ទៀតមានអីរឿងបែបមិនល្អហើយបើនៅស្រុកខ្មែរធ្វើអីចេញមួយនឹងបញ្ហាហើយគិតអីមិនចេញគិតអីមិនលេចបញ្ហា100ចម្ពោះខ្ញុំនិយាយមួយថ្ងៃមិនតន់ជាប់ផងនិយាយអា1000ភេកក៏មិនអស់ផងនិយាយមួយឆ្នាំទល់មួយខែក៏មិនអស់ផងស្រុកខ្មែររឿងករណីចោលណារឿងស្រុករំដួលនេះចាំបាទខ្ញុំអ្នកនិពន្ធនៃសមុទ្រឥឡូវដល់ម៉ោងខ្ញុំពេលវេលាខ្ញុំសម្រាប់ឥឡូវខ្ញុំដល់ម៉ោងពេកកិច្ចការខ្ញុំធ្វើការបាយហើយខ្ញុំសូមជម្រាបលាទៅដល់បងប្អូនខ្មែរហើយក៏អរគុណបងប្អូនខ្មែរដែលអេតមកខ្ញុំជា live វីដេអូអេតខ្ញុំនឹងហើយខ្ញុំសូមអរគុណច្រើនហើយដោយសារខ្ញុំអត់មានពេលទៅ confirm ចូលហើយ friend ខ្ញុំពេញច្រើនពេកអញ្ចឹងទៅខ្ញុំជឿទៅលើតាមនិស័យបាទនិស័យណាបានជួបខ្ញុំជួបហើយនៅសំដីនៅមេសេចបាទនិស័យអត់បានជួបនឹងធ្វើម៉េចទេព្រោះអីខ្ញុំក៏រវល់កិច្ចការខ្ញុំដែរខ្ញុំមិនសំខាន់ទៅលើនិស័យបាទប្រេងបុណ្យវាសនាមនុស្សយើងបាទហើយអរគុណច្រើនពីអ្នកនិពន្ធនៃសមុទ្រសូមជម្រាបលានៅពេលយប់បាទនៅនោះនៅស្រុកខ្មែរគឺកដាថ្ងៃត្រង់បាទហើយក៏សូមឲ្យបងប្អូនខ្មែរជួបតែសេចក្តីសុខសេចក្តីចម្រើនហើយនៅពេលយប់គឺប្រច័ន្ទគឺមានតិចតិចជុំហើយផ្ញើព័ត៌មានមកខ្ញុំជានិច្ចបាទនេះយើងដឹងថានៅស្រុកខ្មែរគឺទេវតាតែងតែមើលប្រជាជនខ្មែរទេវតាប្រអិនព្រះឯនឹងតែងតែមើលប្រជាជនខ្មែរយប់ប្រើនៅពលិព្រះច័ន្ទពេលថ្ងៃប្រើនៅពលិព្រះអាទិត្យបាទអញ្ចឹងទៅព័ត៌មានទាំងប្រមាណប្រជាជនខ្មែរតែងតែផ្ដល់ព័ត៌មាននឹងមកឲ្យខ្ញុំអញ្ចឹងមកឲ្យខ្ញុំជាដើមជាអ្នកកាត់សក្តីនៅលើប្រជាជនខ្មែរបាទអញ្ចឹងក្នុងនាមខ្ញុំជាខ្មែរហើយក៏ជាអ្នកនិពន្ធមួយរូបខ្ញុំចង់ផ្ដាំទៅពួកអាក្រមដេរឆានបាទជាពិសេសគឺគណៈបកប្រជាជនមួយចំនួនតូចឯងបាទមួយចំនួនធំគេដឹងថាស្រុកទេសវាមានបញ្ហាមិនស្រុកនឹងចិត្តខ្លាចទៅទូរភឹកមិនបញ្ហាច្រើនណាស់អញ្ចឹងខ្ញុំចង់និយាយថាពួកអាក្រមដេរឆានដូចជាអរតនៈអាពីទូអាឡាអាខ្លាសអត្រេកមុខអាក្រក់ចិត្តវាក៏អាក្រក់ចិត្តវាក៏ខួរខើអញ្ចឹងយើងឃើញពួកវាហៅមកពួកអ្នករត់ចោលស្រុកសិតពួកអាឆ្កែហើយពួកអាឆ្កែរត់នៅក្នុងស្រុកហ្នឹងបានប្រយោជន៍អីនៅក្នុងស្រុកមានអាស៊ីអាចការងារក៏មិនដឹងឯណានៃហ្នឹងឯងត្រួក្តោហ៊ុនសែនអីហើយប្រជាជនខ្មែរស្រែកយំឲ្យហ៊ុនសែនជួយហ៊ុនសែនជួយហ្នឹងដែលគ្រប់គ្រងលោកហ៊ុនសែនហ្នឹងចុងក្រោយគេយួរដីទៅស្រែករួសម្ដេចដែលចូលមិនក៏មិនស្រែករួសហមនីផងហើយក៏មិនស្រែករួលោកសង្ឃទេវងផងតាអញចង់ប្រាប់ចាហើយបើបាត់ហ៊ុនសែនទៅស្រែករួខ្មោចមានខ្មោចជួយអញ្ចឹងអញ្ចឹងបើថានៅក្រៅស្រុកឆ្កែនៅក្រៅស្រុកមានអីដែលមិនល្អចង់ជីឡានធ្វើការចង់បានឡានឡានចង់បានម៉ូតូចង់បានលុយដាក់បែងចង់បានផ្ទះហើយចង់បានដើរលេងប្រទេសណាក៏បានយល់តែសញ្ជាតិគេមកដើរលេងគ្រប់ពិភពលោកហើយខ្មែរចង់តែចេញក្រៅស្រុកមិនចង់រួយផងទៅប្រជាជននោះបានអាម្នាក់មានមួយចំនួនតូចអញ្ចឹងចង់និយាយប្រាប់ខ្មែរអញ្ចឹងហើយយើងឃើញឲ្យហ៊ុនសែនប្រកែកជាងគេអាខាងលួចខាងប្លន់គេឥឡូវយើងឃើញចារកិច្ចយួនបាទមានយួនមួយវាខ្ញុំជេរប្រមាណខែមុនខែបោះឆ្នោតបាទខ្ញុំជេរវីដេអូឃ្លីបបានរាប់រយ K ប្រជាជនខ្មែរឃើញពេលដែលខ្ញុំជេរគឺសប្បាយចិត្តមែនទែនឃើញចារកិច្ចយួននៅនឹងដឹងស្រាប់ហើយអញ្ចឹងយើងឃើញវាបានប្រកាសឲ្យសម្ដេចដេជោហ៊ុនសែនប្រហារជីវិតធាតកមួយដែលសម្លាប់ក្មេងបាទដែលរំលោភឲ្យសម្លាប់ក្មេង7ឆ្នាំនឹង
14ឆ្នាំហ្នឹងនៅខេត្តកំពង់ឆ្នាំងហ្នឹងវាឲ្យសម្ដេចដែលចូលហ៊ុនសែនឬក៏តុលាការខ្មែរស្រុកខ្មែរហ្នឹងឬក៏ប្រជាជនខ្មែរហ្នឹងយកសាំងដុតគ្នាប្រហារជីវិតគ្នាសាហាវម៉េះអញ្ចឹងមានដែកខ្ញុំតាំងពីកាលពោះម៉ែមកដែលឃើញស្រីខ្មែរណាសាហាវដូចមីមួយជួនចារកិច្ចយួននេះទេវាប្រកាសឲ្យដែកចូលហើយមីហ្នឹងពាក់អាវផាយហើយខ្មែរប្រុសខ្មែរមួយចំនួនទុនជ្រាយអត់មានឃើញមីយួននេះវាតាមដានព័ត៌មានសង្គមវាសិតតាទឹកដីខ្មែរទឹកដីវានិយាយខ្មែរឡើងរੂហើយយើងឃើញចារកិច្ចយួនស្រីយួនចាំថាប្រុសខ្មែរមួយចំនួនទៅសពះវាទៅអញ្ចឹងចាំបើខ្ញុំចង់ប្រាប់ចាឥឡូវខ្ញុំចង់និយាយមួយទៀតនយោបាយស្រុកខ្មែរណែរៀនណាខ្មែរយើងជួនជាតិខ្មែរយើងរៀនយកសំពះអាកៀងសំពះគូតអាកៀងទៅអាកៀងគេឆ្លាតណាស់ប្រជាជនយើងមកដល់ស្រុកគេកាប់ចាក់គ្នាវាយគ្នាអាក្រាន់រឿងស្រីវាយកាប់ចាក់គ្នាឃើញគេបញ្ជូនទៅវិញអស់ហើយឥឡូវស្ងាត់គ្មានណាគេបញ្ហាគឺនយោបាយរដ្ឋមន្ត្រីគេដូរថ្មីគេបញ្ជូនអាណាបកែលក់គ្រឿងញៀនក៏គេបញ្ជូនទៅស្រុកខ្មែរវិញដែរហើយស្រុកខ្មែរតាដែលចូលហ៊ុនសែនយកលុយយកលុយចិនយកលុយអីហ្នឹងយកប្រម៉ូតាកបាក់បែកមកយកពួកអាកជិចអាកចោមកអង្គកំប៉ុងមកនៅស្រុកខ្មែរឥឡូវឃើញស្រុកខ្មែរហើយជួនជាតិចិនគ្រាន់តែវាទៅទិញអីវ៉ាន់ខ្មែរទិញបាយស៊ីប្រាឲ្យលុយ5រៀលឲ្យខ្មែរយើងអាប់លុយ3ដុល្លារទៅវិញវាថាឲ្យក្ដារ50ហើយវាថាខ្មែរយើងនឹងឲ្យក្ដារ50ប្របាត់វាបើកលុយខ្មែរយើងបើកលុយមើលហើយអត់មានក្ដារ50ផងមាន20មាន10វាក៏ឆក់លុយរត់ទៀតហើយយប់ឡើងយើងឃើញពួកអាចិនហើយញៀនឆ្នាំធ្វើឲ្យកូនខ្មែរយើងរងវល់ហើយមួយទៀតយើងឃើញនៅប៉ោយប៉ែតបាទខាងប៉ោយប៉ែតចិននៅវាកាន់ក្រុមមកកាន់ដបងអញ្ចឹងសិតតែពួកបង្ហាញអញ្ចឹងខ្មែរយើងគួរតែនយោបាយហ្នឹងដូរអ្នកដឹកនាំបាទពួកអាចិនណាវាយបោះអញ្ចឹងចាប់វាបញ្ជូនទៅវិញទៅអាណាសម្លាប់ខ្មែរយើងគួរយកវាដាក់គុកដាក់គុកហើយចាំខ្ញុំនិយាយពីរឿងប្រយោជន៍ដល់តើតើយុវវាដាក់គុកធ្វើម៉េចអត់មានប្រហាជីវិតទេប្រទេសយើងជាប្រទេសមួយមានបុណ្យមានបាបនៅលើអបិយជំនឿពុទ្ធសាសនាយើងអត់មានរឿងសម្លាប់គេទេខ្មែរយើងមានវប្បធម៌ល្អណាកុំយកអាវប្បធម៌កាប់សម្លាប់គ្នាដូចមូសលឹមដូចយួនដូចចិននោះវាសាហាវអញ្ចឹងខ្មែរយើងត្រូវយុវវាដាក់គុកប្រហែល10ឆ្នាំ20ឆ្នាំ30ឆ្នាំទៅតាមករណីហ្នឹងយើងមិនមែនស្រែកឲ្យដាក់ចូលនឹងមកប្រហាជីវិតគេទេអញ្ចឹងអាវិធីដែលចំណេញនៅជាប់គុកខ្ញុំចង់ប្រាប់ថាប៉ូលីសមន្ត្រីរាជការមួយចំនួនដែលយកដាក់គុកហ្នឹងយើងដាក់ខ្នោះទៅដាក់ខ្នោះដៃឲ្យពេលណាពេលថ្ងៃយើងយកវាមកប្រើការដើម្បីប្រមូលសម្រាមទីក្រុងភ្នំពេញឲ្យសម្រាមឬក៏ផឹកលូណាហ្នឹងយកវាមកអភិវឌ្ឍលូអភិវឌ្ឍស្អីទៅកុំសម្លាប់មនុស្សដែលអត់ប្រយោជន៍មនុស្សមានប្រយោជន៍យើងយកមកធ្វើការបើវាមានទោសចឹងយើងយកវាមកប្រើការដូចជាកិច្ចការហ្នឹងវាសំខាន់ដល់ប្រទេសជាតិវាដល់ប្រជាជនយើងហើយបើយើងឲ្យសម្លាប់គេចឹងទៅតើវាចំណេញស្អីចំណេញតើបានតែមកចងគំនុំគ្នាច្បាប់មិនដឹងឯណានេះអាអញ្ចឹងបាទខ្ញុំមិនចង់ទៅនៅស្រុកខ្មែរដល់សារអីអាស្ដេចនោះក៏មិនចំជាស្ដេចហើយលោកសង្ឃទេពវងកចាស់ទេពវងក៏មិនសង្ឃជាសង្ឃទេពវងមិនជួយប្រទេសជាតិមិនជួយប្រជាជនសិតតែសម្ដេចសង្ឃហើយមើលទៅហ៊ុនសែនវិញមេចៅទៀតឲ្យចៅទៅបង្កើតច្បាប់ហើយចៅខុសហើយតើចៅវាចេះកាត់ទោសខ្លួនវាដែរមានចៅឈួតមានចៅឈួតឬចៅជាខ្ញុំសួរសំណួរដូចប្រជាជនខ្មែរដូចឆោតទៅចោះចេះអញ្ចឹងមកថាយើងគួរតែដឹងថាស្រុកខ្មែរនយោបាយស្រុកខ្មែរយ៉ាងម៉េចឥឡូវយើងរៀនមើលតើសង្គមយើងពិចារណាទាំងអស់គ្នាមើលហើយឥឡូវយើងឃើញអាមីមេងពេជ្ជដាសិតតាសម្ដេចអគ្គដេចោអភិវឌ្ឍប្រទេសវិជេសេគណៈបកប្រជាជនសិតគណៈបកប្រជាជនសិតអភិវឌ្ឍគណៈបកសង្គ្រោះជាតិប្រឆាំងនឹងសិតតាពួកល្ងងខ្លៅពួកអវិជ្ជាចុងក្រោយមាននឹងដាក់មេផាយរត់ទៅបរាំងបាត់ឬថាទៅដើមប្តីគេហើយមានឆោមជីវិនគេដែរមានសភឹងនឹង
សត្វតាសម្ដេចដែលចូលអភិវឌ្ឍអូគេសប្បាយទទួលសម្ដេចដែលមិនចោលគេកំាប់ហ្នឹងឥឡូវវាមានទៅស្រុកខ្មែរដែរវាដាំបេផៃនៅសហរដ្ឋអាមេរិកដែរតែមិនឆ្កែហ្នឹងឃើញទេពួកឯងរៀនមើលផងពួកអាគណៈបពាជាជនចាំបើថាគូក្បាលហើយស្អាគូក្បាលអាចអញមិនដែលឃើញប្រទេសណាដូចប្រទេសខ្មែរអញអញអញចាហើយឥឡូវខ្ញុំចង់និយាយមួយទៀតគឺរឿងយួនបាទយួនវាធ្វើឆ្លោះគ្នាឆ្លោះគ្នាអានោះនោះអានោះវៀតណាមសៅវៀតណាមវាធ្វើឆ្លោះគ្នាបានទឹកដីខ្មែរឡើងស៊ីឡើងភ័យយើងថាខ្មែរយើងគួរតែឆ្លាតជួរគួរតែវាងវៃគេថារនាបបាក់យុរស័យជួសបើយើងឃើញអវ័យដែលវាឆ្លាតយើងគួរតែខ្មែរយើងរៀនធ្វើឆ្លោះគ្នាដាក់វាមកក្តាំងទៅឲ្យយួនវារត់ទៅនៅស្រុកវាចាហើយអាមន្ត្រីរាជការដែលមានកំភ្លើងសភាវុធនោះដាក់ផ្លោងមកក្តាំងទៅចិនក៏ដោយក៏ដោយបើវាអភិវឌ្ឍផ្ទះវិឡាថ្មនៅកំពង់សោមកោះកុងក៏ដោយឬក៏ពួកអាយួនវាឡើងគោកនៅអីគេនៅកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងដីប្រមាណ70ហិកតា80ហិកតាឲ្យយួននៅហ្នឹងវាសាងសង់មើលរបស់ល្អឲ្យខ្មែរយើងលេងមកស្រៀតទៅធ្វើឆ្លោះគ្នាទៅដាក់មកក្តាំងទៅពួកវារត់ចោលស្រុកអស់ហើយហើយយើងមិនបានរបស់ហ្នឹងគេថាល្បិចទួលល្បិចបិញរៀនគេមើលហើយបានអាឆ្លោះខ្មែរគ្នាឯងអត់ប្រយោជន៍ពួកអាជាពិសេសគឺពួកអាក្រុមដេឆានស្រុកខ្មែរចាខ្ញុំមិនចង់ជេរទាំងអស់ចង់អាជេរឲ្យរាល់ថ្ងៃចាំបើថាខ្មែរក្នុងស្រុកសពថ្ងៃអ្នកខ្លះណាក៏ដោយគេមិនមើលទេអាប៉ោះហងមាសឬក៏អាប៉ោះស្អីគេវាប៉ោះ TV អីណាបាយ័នប៉ោះ CTN ស្រុកខ្មែរសិតតែពួកប៉ោះអត់ប្រយោជន៍ចឹងអ្នកខ្លះណាសុកចិត្តទិញ iPhone មើលព័ត៌មាន Facebook ខ្ញុំស្រែកជេរពួកវាជេរពួកវាមិនហ៊ានជេរទុកខ្ញុំជេរពួកវាចាពីខ្ញុំអ្នកនិពន្ធនៃសមុទ្រនេះសូមរាយរាប់ទៅដល់បងប្អូនខ្មែរទាំងប៉ុណ្ណឹងបាទគឺការនៅក្នុងក្រៅប្រទេសគេសុកស្រួលហើយគេធ្វើការគេចង់បាន iPhone ធ្វើការទិញបាន iPhone ចង់បានឡានបានឡានចង់បានផ្ទះកម្អោយតែខ្ជិលបាទហើយគេចង់ដើរលេងពិភពលោកគេទៅប្រទេសណាគេស្វាគមន៍ទៀតមានអីរឿងបែបមិនល្អហើយបើនៅស្រុកខ្មែរធ្វើអីចេញមួយមួយនឹងបញ្ហាហើយគិតអីមិនចេញគិតអីមិនលេចបញ្ហា100ចម្ពោះខ្ញុំនិយាយមួយថ្ងៃមិនតន់ជាប់ផងនិយាយអាបាទ1000ភេកក៏មិនអស់ផងនិយាយមួយឆ្នាំទល់មួយខែក៏មិនអស់ផងស្រុកខ្មែររឿងករណីចោលណារឿងស្រុករំដួលនេះចាំបើថាខ្ញុំអ្នកនិពន្ធនៃសមុទ្រឥឡូវដល់ម៉ោងខ្ញុំពេលវេលាខ្ញុំសម្រាប់ឥឡូវខ្ញុំដល់ម៉ោងពេជ្រកិច្ចការខ្ញុំធ្វើការបាយហើយខ្ញុំសូមជម្រាបលាទៅដល់បងប្អូនខ្មែរហើយក៏អរគុណបងប្អូនខ្មែរដែលអេតមកខ្ញុំជា live video អេតខ្ញុំនឹងហើយខ្ញុំសូមអរគុណច្រើនហើយដោយសារខ្ញុំអត់មានពេលទៅ confirm ចូលឲ្យ friend ខ្ញុំពេញច្រើនពេកអញ្ចឹងទៅខ្ញុំជឿទៅលើតាមនិស័យបាទនិស័យណាបានជួបខ្ញុំជួបហើយនឹងសម្ដីនឹងមេសេចបាទនិស័យអត់បានជួបនឹងធ្វើម៉េចទេព្រោះអីខ្ញុំក៏រវល់កិច្ចការខ្ញុំដែរខ្ញុំមិនសំខាន់ទៅលើនិស័យបាទប្រេងបនវាសនាមនុស្សយើងបាទហើយអរគុណច្រើនពីអ្នកនិពន្ធនៃសមុទ្រសូមជម្រាបលានៅពេលយប់បាទនៅឯណោះនៅស្រុកខ្មែរគឺកដាថ្ងៃត្រង់បាទហើយក៏សូមឲ្យបងប្អូនខ្មែរជួបតែសេចក្តីសុខសេចក្តីចម្រើនហើយនៅពេលយប់គឺប្រច័ន្ទគឺមានតិចតិចជុំហើយផ្ញើព័ត៌មានមកខ្ញុំជានិច្ចបាទ